ពីព្រោះគុំមកខ្ញុំចង់ឲ្យបងប្អូនចេះគិតចេះវិភាគរាល់សាច់រឿងជាតិទាំងឡាយដែលកើតឡើងបាទបើយើងមិនគិតមិនវិភាគឲ្យគិតដល់ទេវាងាយនឹងចាញ់កលឬក៏ចាញ់បាយរបស់ក្រុមណាមួយឬក៏ប្រទេសណាមួយឬ CLV ខ្ញុំបានតាមដានមួយផ្នែកហើយទាំងប្រធានប្រសិទ្ធិរបស់កម្ពុជាយើងក៏បានឡាយរយៈពេល2ម៉ោងជាងទាំងស្ដាប់ការប្រតិកម្មរបស់បងប្អូនជនរួមជាតិនិងសិក្សាជាច្រើនទៀតតាមបណ្ដាញសង្គមហើយខ្ញុំមិននិយាយលុបជ្រៅដល់អត្ថន័យនៃកិច្ចព្រមព្រៀងទេដោយសារតែមកដល់ពេលនេះឥឡូវនេះខ្ញុំអត់ទាន់បានឃើញកិច្ចព្រមព្រៀងនោះសម្បីតែមួយសន្លឹកហើយនៅថ្ងៃដែលខ្ញុំប្រជុំនៅដល់ក្រុមប្រឹក្សាប្រចាំខែខ្ញុំក៏បានដាក់សំណើទៅសម្ដេចអធិបតីដែរថាសូមឲ្យគាត់ចាត់តំណាងតែទេឬក៏ផ្ដល់ឯកសារ CLV មកដល់ក្រុមប្រឹក្សាពីក្រុមអភិបាលតែបានសិក្សាទាំងអស់គ្នាឥឡូវបងប្អូនតាមខ្ញុំក្រាបព័ត៌មានបានយើងនិយាយពីការកំណត់នៃការកើតគម្រោង CLV នេះបើតាមគូបញ្ជារបស់ប្រធានប្រសិទ្ធភាពនៃកម្ពុជាយើងគឺចាប់តាំងពីឆ្នាំ1999មកម្ល៉េះតែគាត់ប្រជុំលើកទី1អញ្ចឹងមកឆ្នាំ1999មកដល់ឥឡូវនេះបើយើងដកគុណចៃតាមគ្រិស្តសករាជគេថាឆ្នាំគ្រិស្តសករាជនោះគឺវាមានអាយុកាល25ឆ្នាំហើយហើយខ្ញុំទៅភ្ញាក់ពីគេងដែរឃើញប្រជាជនខ្មែរនោះគេឈឺឆររឿង4ខែអីខ្ញុំថា4ខែស្អីគេទៀតហើយថ្មីទៀតហើយដល់ពេលតាមដានទៅកំណត់អវត្តរីកោនតែមានបងប្អូនជំនួនថាខ្លាចកាត់ឲ្យវៀតណាម4ខែនោះវាកើតចេញតាំងពីឆ្នាំ1999ឥឡូវយើងគិតជាលក្ខណៈសាមញ្ញបំផុតទៅចុះយើងយកឆ្នាំ1999ដក2024អាយុកាលនោះគឺ25ឆ្នាំហើយបើមនុស្សប្រុសនិងមនុស្សស្រីរៀបការជាមួយគ្នា25ឆ្នាំយើងថាយកកូន5ឆ្នាំមួយចុះអញ្ចឹងអាយុកាលនេះគឺមានកូនដល់ទៅ5នាក់ទៅហើយពីឆ្នាំ1999មកដល់2024ហើយយើងយកកូន5ឆ្នាំមួយតែបើអ្នកខ្លះញឹកទៅ3ឆ្នាំមួយទៅអញ្ចឹងវាកើនតាមនឹងណាកូនណាបើប្រុសហើយនឹងមនុស្សស្រីការមួយគ្នាប៉ុន្តែមានបានប្រតិកម្មនៅឆ្នាំ2024យ៉ាងផុសផុលបែបនេះខ្ញុំគេងគិតវិថីបានតែអញ្ចឹងប៉ាល់អានឹងបើយើងគិតសាមញ្ញពីអាយុកាលនៃការកើតឡើងនៅគម្រោងអភិវឌ្ឍន៍ត្រីកោនកម្ពុជាឡើយវៀតណាមបានមួយទៀតខាងមនុស្សស្លាប់កប់ដល់25ឆ្នាំហើយទំនងនេះកោះមកធ្វើកសោវិច័យរកមូលហេតុនៃការស្លាប់របស់មនុស្សនោះអញ្ចឹងនោះគឺថា25ឆ្នាំហើយបើសិនជាមនុស្សកប់នៅក្នុងប្តីស្រីរាងកាយវារលួយស្អុយអស់ហើយវាទៅអស់វានៅតែឆ្អឹងទេហើយនឹងសក់យ៉ាងច្រើនទៅសក់ទៅ DNA យកឆ្អឹងជង្គង់ឆ្អឹងខ្មងជើងឆ្អឹងជំនីយកទៅ DNA តែរើមិនឃើញធៀបសំនៃការបាត់របស់នៃហើយនឹងឲ្យស្លាប់ខ្ញុំមិនចំទាស់ទេបងប្អូនលេង Facebook ដែលគាត់បញ្ចេញមតិព្រួយបារម្ភប៉ុន្តែគាត់តែខ្ញុំចូលរួមឲ្យយកមកគិតពិចារណាវាមិនមែនរឿងនយោបាយទេណាសំប្រាំផ្ញើទៅវិញវាមិនមែនរឿងប៉ះទេហើយវាក៏មិនរឿងគ្រួសារបុគ្គលណាមួយដែរវាជារឿងជាតិហើយរឿងយើងទាំងអស់គ្នាហើយរឿងយើងទាំងអស់គ្នាតើយើងទាំងអស់គ្នាចេះគិតចេះគិតទេហើយរបៀបគិតយើងគិតរបៀបម៉េចខ្ញុំមិនទៅគ្រប់គ្រងរបៀបការគិតរបស់បងប្អូននេះខ្ញុំគ្រប់គ្រងតែរបៀបការគិតរបស់ខ្ញុំនេះព្រោះការគិតរបស់មនុស្សក៏ខុសគ្នាការធ្វើសកម្មភាពរបស់មនុស្សក៏ខុសគ្នាហើយការជាប់គុករបស់មនុស្សក៏ខុសគ្នាដែរខុសគ្នាវាមិនម៉េច
អ្នកខ្លះគិតទៅនិយាយទៅវាជាប់គុកអ្នកខ្លះគេរបៀបគិតរបស់គេរបៀបនិយាយរបស់គេនិយាយទៅវាជាប់គុកអានេះវាខុសៗគ្នាអញ្ចឹងអញ្ចឹងតាប់ឆ្នាំឆ្នាំ1999ដល់2024ខ្ញុំសួរទៅវិញអានេះជាសំណួរឲ្យនាំគ្នាទៅគិតពិចារណាមិនមែនសំណួរចាញ់ឆាទេអ្នកខ្លះខមមិនមកចេះតែខ្ញុំនឹងគាំទ្រគាត់ខ្ញុំនឹងតែណែតំណបអីយ៉ាងទៅខ្ញុំថាទេខ្ញុំនិយាយឲ្យយកទៅពិចារណាទេតាសំបីមកដល់ថ្ងៃនេះខ្ញុំអត់ទាន់ថាគាំទ្រគម្រងអភិវឌ្ឍត្រីកោណមកផងសម្រាប់ឯនោះបងប្អូនត្រឡប់ទៅមើលក្នុងការ live show របស់ខ្ញុំអស់ចំណេះរបស់ខ្ញុំមួយនេះដែរខ្ញុំរំលឹកថាគាំទ្រមិនទាន់គាំទ្រនៅឡើយទេខ្ញុំអត់ចង់បាននិយាយនៅក្នុងកណ្ដោភាសាទៀតចំពោះវីដេអូនឹងថាអស់លោកបណ្ឌិត Facebook បានចូលមើលអត់ខ្ញុំប្រកាសក្តីក្តីនៅក្នុងវិមានសន្តិភាពថាខ្ញុំពិបាកគាំទ្រណាស់បើខ្ញុំអត់បានអានមួយសន្លឹកផងនោះក្នុង MOU នោះឲ្យគេកើត25ឆ្នាំហើយហើយអ្នកខមមិនមួយជួយគេថាខ្ញុំនិយាយនឹងដើម្បីអែបអបគាត់ត្រូវពងគេតាមពិតភាសារបស់ខ្ញុំនិយាយទៅឲ្យបងប្អូនទៅគិតពិចារណាទៅគ្នាតាមិនមានមិនជាការគ្រប់គ្រងឬក៏ទៅបំបត្តិអីណាសម្លេងបងប្អូនខ្ញុំពេចចូលម្នាក់ឯងហ្នឹងទៅបំបត្តិសម្លេងបងប្អូនប្រតិកម្មតាមប្រទេសបានដែរបើសិនជាឲ្យតម្លៃខ្ញុំដល់ផ្នែកនោះពេកខ្ញុំក៏អស់ចាំដែរសម្លេងខ្ញុំម្នាក់អាចធ្វើឲ្យបាត់សម្លេងបងប្អូនទូទាំងប្រទេសបានអីក៏គិតខ្ញុំខ្លាំងជាងបងប្អូនមិនណាអានេះខ្ញុំចង់និយាយទៅជាមួយបុគ្គលដែលគាត់មានទស្សនៈផ្ទុយពីខ្ញុំហើយគាត់ចូលមក comment បែបមិនយកគូក្បាលមកគិតពិចារណាថាតើខ្ញុំនិយាយក្នុងចេតនាអីទេណាខ្ញុំនាំបងប្អូនមកវិភាគនាំបងប្អូនមកជួយមកគិតគ្នាទាំងអស់គ្នាមិនខ្ញុំនាំបងប្អូនទៅដល់ប្រទេសខ្លួនឯងក៏ទៅប្រឆាំងបុគ្គលណាមួយទេអត់ទេគិតឲ្យចេញផលគិតទាំងអស់គ្នាអញ្ចឹងគម្រោង CLV នេះវាកើតមកបាន25ឆ្នាំហើយបើប្រុសស្រីការប្តីប្រពន្ធគឺបានកូនមួយកូនមួយដឹកទេបើនៅតាមទីជនបទផងកូនរបស់យើង6 7បាក់ហើយ25ឆ្នាំហ្នឹងតែមកផ្ទុះប្រតិកម្មជេរគ្នាខ្លះជេរអ្នកបច្ចេកទេសជេរគ្នាវល់ទៅវិញទៅមកអញ្ចឹងណាឥឡូវខ្ញុំស្ដៅសំណួរមួយសួរថាបងប្អូនតាំងពីឆ្នាំ1999មកដល់2024ឆ្លងកាត់សភាប្រមាណហើយឆ្លងកាត់នីតិកាលរដ្ឋសភាប្រមាណនីតិកាលហើយខ្ញុំចាប់អារម្មណ៍ comment ម្នាក់មួយនោះគាត់ថាសម័យមុនវាមិនទៅលើមិនជឿនលឿនឥឡូវសម័យនេះវាទៅលើវាជឿនលឿនអូខេអានេះជាអារម្មណ៍របស់បងនេះបងប្អូននេះប៉ុន្តែឥឡូវយើងយកការពិតមកនិយាយវិញឆ្នាំ1998បោះឆ្នោតញ៉ាំ5ឆ្នាំបោះឆ្នោតម្ដងមិនញ៉ាំបងប្អូនអញ្ចឹងបើយើងនិយាយអំពីការឆ្លងកាត់សភាវាប្រមាណណាស់ហើយ5525ប្រមាណណាស់ទេតើហើយក៏និយាយថារដ្ឋាភិបាលអត់ដឹងគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលបើអស់លោកនិយាយអញ្ចឹងអញ្ចឹងអតីតសមាជិករដ្ឋាភិបាល5ឆ្នាំនោះចောက်បាត់ហើយជាពិសេសគឺសមាជិករដ្ឋាភិបាលរបស់បកប្រឆាំងនឹងហ្មងមិនបានបដិរដ្ឋាភិបាលសមាជិករដ្ឋាភិបាលគណៈបកកណ្ដាលធ្វើកិច្ចការងារប្រទេសជាតិមិនដឹងចောက်អីគិតទេគិតបែបវិទ្យាសាស្ត្រនឹងគិតបែបវិទ្យាសាស្ត្រអីវិទ្យាសាស្ត្រនោះនេះទេពេលទេវិទ្យាសាស្ត្របាត់ពាក្យជាមួយគិតបែបវិទ្យាសាស្ត្រមានន័យថាគិតបែបស្រាវជ្រាវមើលបងប្អូនខ្វាយជួយគិតគ្នាមើលខ្ញុំដេកទៅចិត្តគិតទៅគិតទៅរឿង CLV នឹងហើយគិតមើលបងប្អូនប្រតិកម្មមួយចំនួនហើយខ្ញុំក៏ព្យាយាមចេញមតិដើម្បីឲ្យបងប្អូនគិតពិចារណាដែរចាំបងប្អូនយកអាវិទ្យាសាស្ត្រយកមកគិតទៅកុំគិតតាមអារម្មណ៍ឲ្យតាមគេថាគិតកុំមើលប្រវត្តិសាស្ត្រហើយប្រវត្តិសាស្ត្រគេសរសេរទៅហើយវាអាចខ្វាយខ្វាយហើយកុំចិត្តយកបច្ចុប្បន្ននឹងទៅខ្លាចប្រវត្តិសាស្ត្រយើងត្រូវគិតអាបច្ចុប្បន្នទៅតាមបែបវិទ្យាសាស្ត្រ25ឆ្នាំឲ្យគិតឆ្លងកាត់សភាវា5អាណត្តិ5 25សភានីតិកាលក្នុងមួយអាណត្តិមាន5ឆ្នាំយោងតាមបងប្រុសខមមិនខាងលើគាត់ថាការសម័យមុនវាអត់ជឿនលឿនទេអញ្ចឹងបងអាចនិយាយបានទៀតថាសភា5អាណត្តិមកនេះ25ឆ្នាំនេះសភាគណៈបកប្រឆាំងនេះគឺទីងងហ្មងមានន័យថាសមាជិកសភាបកប្រឆាំងទីងងបណ្ដោយហើយទីងងខ្លាំងជាងគេគឺគណៈបកប្រឆាំងនៅក្នុងឆ្នាំ2013ដែលមាន55រូបមិនបានមិននាំគ្នាស្នើដល់ជំនួស CV ចាញ់បណ្ដោយឲ្យរៀបមួយចំនួននៅក្នុង Facebook ប្រតិកម្មនៅឆ្នាំ2024ទេដល់ពេលគេគិតទៅចេះតែឃើញចាញ់ឃើញតែលេចឡើងហើយឆ្ងល់ទុំតំណាងនេះធ្វើការរត់ច
ំនួននេះហើយរកការអភិវឌ្ឍរបស់នីតិប្រតិបត្តិឬក៏រកការប្រតិបត្តិការងាររបស់នីតិប្រតិបត្តិគេហៅថារដ្ឋាភិបាលហ្នឹងវាត្រូវឆ្លងកាត់សភាហើយសភាខ្លួនឯងហ្នឹងដែលជាប់ឆ្នោតពីដំណាក់ពីរីហ្នឹងវាត្រូវតែរកការងារធ្វើផងមើលផងគេធ្វើអីបងប្អូនជួយគិតគ្នាមើលដល់ពេលខ្ញុំនិយាយអញ្ចឹងទៅចេះតែចោទថាខ្ញុំពីស្រស់ហ្នឹងអេនិយាយយកបងអេនិយាយដើម្បីការពារខាងនោះទេបើសិនជាសម្លេងខ្ញុំខ្លាំងអញ្ចឹងខ្ញុំលុកសម្លេងខ្ញុំបានថ្លៃអាលុកឲ្យបាក់ប្រឆាំងបានថ្លៃលុកឲ្យបាក់កាន់ម៉ែក៏បានថ្លៃព្រោះសម្លេងខ្ញុំម្នាក់ឯងអាចការពារគេបានគេចាំបាច់រកក្រុមការងារធ្វើអីមែនទេតើកន្លែងហ្នឹងមនុស្សមួយចំនួនចេះតែចោទថាខ្ញុំការពារនេះការពារនោះទេបើសម្លេងខ្ញុំមានតម្លៃបែបហ្នឹងការពារគេអ្នកស្ញាឆ្លោតបានលោកយកធ្វើសក្តិស្រុកខ្មែរឡើយណានិយាយកាប់ទៅណាហើយបើសិនជាខ្ញុំមាត់ទឹកមាត់ឆេះមែនហ្នឹងនិយាយឲ្យអាលីទាំងអស់ឲ្យខ្ញុំខ្លួនឯងនេះក៏កាន់ណាយទៅហើយអេបើខ្លាំងចឹងណាតែវាមិនមែនកាប់ទៅវាចេះតែលាបពណ៌ហ្នឹងណាអ្វីដែលខ្ញុំនិយាយនេះយកទៅពិចារណាណាចាំបាច់មកខមមិនជាខ្ញុំខមមិនឡែបខាយខ្ញុំទេយកទៅពិចារណាណាមានគូក្បាលមានបេះដូងមើលឲ្យគូក្បាលធ្វើការផងមើលកុំឲ្យតែបេះដូងធ្វើការពេកអាយអាភាសាបេះដូងឆ្លងកាត់តែអ្នកដំណើរជាមួយគូក្បាលមើលវាប្រៀបបានដូចជាមាននីតិប្រតិបត្តិនិងនីតិបញ្ញត្តិមើលអញ្ចឹងបកមកគម្រោង CLV វិញបងប្អូនខ្មែរចេះពិចារណាទេមួយចំនួនកាលតាំងពីឆ្នាំ1999ណាប៉ុន្តែមកផ្ទុះមកជេរគ្នានៅឆ្នាំ2024ហើយឆ្លងកាត់សភា5អាណត្តិ25ឆ្នាំមិនមែន25ថ្ងៃណាបងប្អូនក្នុងមួយឆ្នាំ305ថ្ងៃទេក្នុងមួយថ្ងៃ24ម៉ោងឲ្យចុះសភា5អាណត្តិនឹងធ្វើស្អី98បោះឆ្លោត99ព្រួយផ្ដើមកំណត់ចរចាអភិវឌ្ឍគម្រោង CLV បន្តរហូតដល់2024ឆ្លងកាត់អាណត្តិណាខ្លះ98បោះឆ្លោត5ឆ្នាំក្រោយ2003បោះឆ្លោត5ឆ្នាំក្រោយ2008បោះឆ្លោត5ឆ្នាំក្រោយ2013បោះឆ្នោត5ឆ្នាំក្រោយ2018បោះឆ្នោត5អាណត្តិតើ5អាណត្តិហ្នឹងសភាមានតែមួយគណៈបកមានប្រមាណអាណត្តិមានតែមួយទេគឺ2018ចុះអាណត្តិផ្សេងផ្សេងទៀតនៅអាណត្តិនេះចុះសមាជិកសភាហ្នឹងមិនបានមិនធ្វើការចំនួននេះទេខ្ញុំឲ្យកតិយុត្តកិត្តទេខ្ញុំគ្មានដាក់ទោសទៅខាងណាទេប៉ុន្តែខ្ញុំឆ្ងល់ហើយបើខ្ញុំជាពលរដ្ឋហើយមិនចេះឆ្ងល់ខ្ញុំជាអ្នកបោះឆ្នោតមរុដែរមិនចេះឆ្ងល់ដូចនឹងកើតអីក៏ខ្ញុំឆ្ងល់ហើយខ្ញុំចាប់អារម្មណ៍នីតិកាល2013អាឆ្នាំដែលសភាមានកោតាគណៈបកប្រឆាំង55រូបណាចា55រូបធ្វើអីបើដឹងថាការអភិវឌ្ឍក្នុងគម្រោងត្រីកោនោះវាបាត់បង់ខេត្ត4ទៅឲ្យបរទេសចុះ55រូបម្ដងនោះគេស្ដាប់ដកម្ដងចឹងទេបងប្អូនមួយចំនួនដែរមានអាសែន negative ជាមួយខ្ញុំបើយល់ល្អដក clear គិតបន្តិចសិនទេណាគេនោះខ្ញុំនិយាយទៅវាអាចឲ្យបងប្អូនអាចចេះពិចារណាដែរអាសែន negative អាសារជាតិមិនពេញចិត្តខ្ញុំនឹងសាក់ស្ដាប់បន្តិចសិនណាអញ្ចឹងអ្នកបោះឆ្នោតត្រូវដឹងទូនទីរបស់តំណាងរបស់យើងមិនមែនបដឲ្យយើងដើរពីវាពីកាលមិនមែនបដឲ្យយើងធ្វើកិច្ចការងារប្រតិកម្ម
ពីទៅពីរហូតដល់គេចាប់ដាក់គុកទេតំណាងនេះត្រូវធានាបាននៅកិច្ចការងាររបស់រដ្ឋហើយនឹងនេះប៉ុន្តែរយៈពេល5ឆ្នាំនេះខ្ញុំអត់ទាន់ឃើញសភាណាមួយចេញពីកោតាគណៈបកដែលមិនមែនកាន់អំណាចស្នើឲ្យដក CLV សោះឬក៏លៀតតបាងអបអរនោះថាងទាំងគេទាំងលៀតតបាងឥឡូវដោយសារអីប្រទេសជឿនលឿន2013ណា Facebook កំពុងតែវាយលុកនៅកម្ពុជាខ្លាំងមែនទែនតើគិត2013ខ្ញុំអាចនិយាយបានថាគណៈបកសង្គ្រោះជាតិបាន55%អីហ្នឹងដោយសារ Facebook ទេពីព្រោះវាកាប់ផ្សព្វផ្សាយទៅលំទលាយទៅរឿងខ្លះអវិជ្ជមានខ្លះវាលេចធ្លាយតាម Facebook ចឹងទៅវាធ្វើឲ្យប្រជាពលរដ្ឋគិតថាអឺឈឺចាប់ហ่ะបោះឲ្យបាក់នឹងហ្មងទៅលោកគេបោះបាក់នឹងបាន55%ប៉ុន្តែមួយអាណត្តិនោះ55%អត់មាននិយាយរឿងកំនូស៊ីអីអានោះខ្ញុំនិយាយដាក់បន្ទុកមួយទៅចោលក្នុងឆ្នាំ2013ចោលឆ្នាំ98នេះសភាកើតមុនមានន័យថាសភាកើតមុនកំណត់ដោយផ្អែកលើអនិច្ចប្រតិបត្តិបង្កើតតំបន់រីកោនបោះឆ្នាំ98ហើយបាក់99ចាប់ដើមអញ្ចឹងអាពេលកំពុងកង់វើអាកាសធាតុវើតិចហ្នឹងសភាក្នុងឆ្នាំ98ហ្នឹងទៅណាដេកលក់ទៅណាអានោះចង់តែបន្ទោសអតីតតំណាងរាស្ត្រទាំងអស់នោះវិញដែរមិនបានមកឲ្យកូនខ្មែរចំណងកើតនោះជួយគ្នាដោយសាររឿងហ្នឹងហើយខ្ញុំទីនេះមកឲ្យបងប្អូនយកទៅគិតយ៉ាងណាទេមិនមែនកាត់សក្តីទេយកទៅយ៉ាងណាមើលហើយកុំគិតថាខ្ញុំនិយាយយ៉ាងការពារកម្រូ CLV ឬក៏ការពារគេអ្នកធ្វើនោះមិនមែនទេតែមើលសម្លេងខ្ញុំវិញនឹងការនិយាយរបស់ខ្ញុំអត់ទាន់មានចេញសក្តីការពារណាមួយនៅឡើយទេមិនតោះចេញស្អីកូនត្រូវណាមួយនៅឡើយខ្ញុំបានបញ្ជាក់ច្បាស់ដល់រ៉ាប់ណាមិនឆ្លងកាត់ភ្នែកនឹងគូក្បាលខ្ញុំនឹងមើលប៉ុស្តាយ៉ាងស្អីលើក្រដាសខ្ញុំមិនអាចហាមាត់គ្រប់ត្រូវបានទេខុសពីបងប្អូនមិនតាន់ប្រមូលធៀបផ្សំមិនតាន់ប្រមូលប៉ុស្តាយ៉ាងគ្រប់ជុំគួយផលចំណាយពេលតែមួយម៉ោងមកវានិយាយពេញ Facebook ហើយនឹងបើខ្ញុំខុសពីបងប្អូនអត់ទេចំណាយពេលមើលប៉ុស្តាយ៉ាងមើលដើមតោងមើលលទ្ធផលមើលរបៀបរបបបានខ្ញុំកត់ទៅកាត់តែខ្ញុំមិនបន្ទោសបងប្អូនទេគ្រប់បងប្អូនប្រើអារម្មណ៍ជាងប្រើការគិតមួយចំនួនតារំឈូឆជាងការគិតពិចារណាហើយកុំនិយាយថាប្រវត្តិសាស្ត្របាត់បង់ទឹកដីទៅយួនខ្លាចយួនណាខ្លាចជាលៀនណាបំភ្លេចទឹកដី20ខែជាងទៅប្រទេសថៃបាត់ហើយតែចាំប្រទេសថៃយកលូកមកដល់សៀមរាបកំពង់ធំបាត់ដំបងហើយកុំអាបំភ្លេចពេកនេះជប់កុំងាយបំភ្លេចពេកនៅសៀមយួនពុះចែកដីខ្មែរលើកទី1តាមទលេមេគង្គនៅឆ្នាំ1774នេះណាសៀមយួនពុះចែកដីខ្មែរលើកទី2តាមទលេសាបឆ្នាំ1831បន្តែដល់ពេលប្រតិកម្មម្នាក់ប្រតិកម្មទៅទឹងកើតបន្តែកុំភ្លេចអង់គ្លេសឯងអង់គ្លេសធ្វើបាបដូចតែទឹងកើតដែរតែមិនបានញឹមបំភ្លេចភាពឈឺចាប់នៅទីនេះហេតែបានយើងបំភ្លេចទីនេះ25ខែដែរ20ជាងខែ25 24កុំកើតជំងឺខ្លាចបាក់ស្បាបរហូតដល់វង្វេងគ្រាន់តែរឿង CLV នេះនៅគ្នាវង្វេងមួយផ្នែកធំទៅហើយវង្វេងរបៀបម៉េចឆ្លងកាត់សភា5អាណត្តិនៅណាអ្នកទទួលខុសត្រូវជំទាស់កម្រងនេះជំនួសបងប្អូននៅណាខ្លះអានឹងជាភាពវង្វេងរបស់យើងនៅឲ្យចាំថានៅណាមានសិទ្ធិជំទាស់ហើយមានប្រសិទ្ធភាព
មិនមែនអ្នកលេង Facebook ទេគឺតំណាងទេដែលបងប្អូនបោះឆ្នោតឲ្យគេជួបជាសមាជិកសភាដែលមានប្រាក់ខែរហូតដល់ម្នាក់រហូតដល់ $5,000បើសម័យលោកឈៀងវុនតបថាដូចជា2700ជាងនេះតបថាឲ្យប្រាក់ខែតំណាងនេះគ្រប់ជុំជួយមានន័យថាមានតាំងពីឡានមានតាំងពីរបបនេះរបបនោះបូកសរុបទៅ2000ជាងឥឡូវនេះវាវិវត្តតាម GDP ទៅឡើង5000ជាងឥឡូវអ្នកដែលស៊ីប្រាក់ខែ5000ជាងទៅទេប្រែមិនណាស់មកហើយមិនបានមិនជំទាស់មិនបានមិនជំទាស់គម្រោង CRV ហើយក៏និយាយថាសម័យនោះมันមានប្រព័ន្ធចែកកម្ពុជាมันមានក៏ដោយប៉ុន្តែគេធ្វើក្នុងសភាមិនបានមិនដឹងគេធ្វើគម្រោង CRV យកទៅគិតពិចារណាមើលការីស្ទើរมันមានប្រព័ន្ធចែកលេខព័ត៌មានលឿនទៅឡើយចូលនៅក្នុងសភានោះប្រជុំរាល់ខែនោះมันដឹងទេឬថានីតិប្រតិបត្តិគេធ្វើការងារអីចុះបើមិនដឹងនីតិប្រតិបត្តិធ្វើការងារអីទៅស៊ីប្រាក់ខែរដ្ឋរបៀបអីខ្ញុំនេះគិតណាអញ្ចឹងមកខ្ញុំចេញមកនិយាយកັບទឹកនេះគិតនេះគិតថាចំគម្រោង CRV នឹងវាមិនមែនជារឿងគណៈបកនយោបាយទេវាមិនមែនជារឿងរណបទេវាមិនមែនជារឿងអែបអបទេវាជារឿងជាតិធំណាស់ទី1ប៉ះពាល់ដល់បូរណភាពទឹកដីទី2ប៉ះពាល់ដល់ការគិតទី3រកឲ្យឃើញពីការបំផុសចលនាប្រតិកម្មនៅឆ្នាំ2024រកឲ្យឆ្ងាយនឹងតែមិនបានវាមកប្រតិកម្មនៅឆ្នាំ2024បើកើតតាំងពីឆ្នាំ1999ហើយធ្វើដំណើរមករហូតរយៈអរយៈពី25ឆ្នាំមកហើយឯងមិនចាំណាស់ពីអើឃើញបំផុសទាំងអស់នឹងហើយដោយអ្នកខមមិនខ្លះគេស្រាប់ចូលទេស្រាប់ចូលឬបងឯងដូចឯងមានសភើមិនបើកមើលទេហើយកុំខាងឲ្យចេះតែគេនិយាយឲ្យស្អប់ស្រាប់ចូលទេវាពីបានដូចជាមានសភើតែមិនបើកមើលហើយមិនមានចំណេះចំណេះមិនរត់ចូលខួរបានខ្លួនឯងអូតូម៉ាទិកតោះតែបើកមើលតែអ្នកខ្លះចង់បរៀនឯងវិញព្រះអង្គឯងថាព្រះអង្គអឹមណាស់នោះឆ្កុយបាទហើយមានតំណែងរបស់អ្នកទេមកខមមិនសាញ់សាដូចដងហ្នឹងតែអត់យកខួរបានមកគិតទេអញក៏តាមនឹងទៅតែបាច់សម័យប្រពុតបកគលឯងមិននៅតែទេសនាឬក៏ស្ដាប់ពុទ្ធអាវាទមានមនុស្សភាគតិចនៅលើភពលោកស្ដាប់យល់ចូលតម្រុំខ្ញុំពេកស្រស់មនុស្សធម្មតាហ្នឹងតែគ្រាន់តែចង់ឲ្យបងប្អូនយកគិតពិចារណាគុំយកភាសាយួនមកដាក់ខួរក្បាលផ្លិចការពិចារណានោះធ្វើឲ្យគេកាន់តែងាយយកទឹកដីកម្ពុជាប្រជាបរតខ្វះការពិចារណាគ្រប់ជ្រុងជ្រោយប្រជាបរតខ្វះទទួលបានព័ត៌មានពិតប្រាកដងាយឲ្យស្រត្រូវកេងបន្លំផលប្រយោជន៍ជាតិបានដល់ងាយ